គេនៅក្នុងប្រទេសកូរ៉េជាពិសេសគឺនៅក្នុងរដូវត្រជាក់ហ្នឹងតែម្ដងណាឥឡូវអ្នកទាំងអស់គ្នាចង់ដឹងអត់ថាជាអីគេតែបើចង់ដឹងមកទៅតាមខ្ញុំទាំងអស់គ្នាA few moments later.